Em chanh mình tên chanh men
្អែមត្រជាក់អូមានរសជាតិគ្រប់មុខឆ្ងាញ់មែនមានអារម្មណ៍ថាញ៉ាំចុយនេះមានអារម្មណ៍ថាញ៉ាំផ្លែឈើបានច្រើនមកតែម្ដងឆ្ងាញ់មែនតើ